បាទសួស្តីបាទនៅក្នុងជំពូកទី1សេនេតិកគីមីណាហើយមេរៀនទី1គឺយើងរៀនអំពីល្បឿនប្រតិកម្មបាទអញ្ចឹងប្រតិកម្មវាមានល្បឿនរបស់វាថាតើប្រតិកម្មមួយនឹងចំណាយពេលប្រមាណវិនាទីដើម្បីប្រតិកម្មចប់ណាបាទអញ្ចឹងយើងមើលមេរៀនសង្ខេបសិនណាបាទទី1គឺសេនេតិកគីមីបាទអីទៅជាសេនេតិកគីមីបាទបើនិយាយឲ្យជាក់ទៅគឺសេនេតិកគីមីគឺអីគេគឺជាការសិក្សាអំពីល្បឿននៃប្រតិកម្មហ្នឹងហើយបាទបើយើងនិយាយថាសេនេតិកគីមីគឺសិក្សាអំពីល្បឿនប្រតិកម្មល្បឿនប្រតិកម្មគីមីគឺវាអាស្រ័យទៅលើអីស្រ័យគឺផ្លាស់ប្ដូរកំហាប់ណាកំហាប់អង្គធាតុប្រតិកម្មឬក៏អង្គធាតុកកើតបើសិនជាអង្គធាតុប្រតិកម្មកំហាប់របស់វាគឺថយចុះវាប្រព្រឹត្តចូលរួមប្រតិកម្មវាបាត់អស់តែវាកើតជាអង្គធាតុថ្មីឬក៏យើងហៅថាអង្គធាតុកកើតនឹងគឺអាស្រ័យទៅនឹងពេលថាពេលកាន់តែយូរកំហាប់នេះបាត់កាន់តែបាត់កាន់តែបាត់ទៅអាកកើតកាន់តែកើតមកអញ្ចឹងណាល្បឿនកំណរបាទខ្លួនយើងចែកជាល្បឿនកំណរមួយបាទល្បឿនកំណរជាអង្គធាតុកកើតណាល្បឿនកំណរយើងនិយាយទៅលើអង្គធាតុកកើតគឺជាផលធៀបបំរៃបំរួលណាមានថាយើងធៀបបរិមាណឬក៏កំហាប់នេះទៅនឹងបំរែបំរួលពេលណាគឺយើងធៀបបរិមាណធៀបបរិមាណហ្នឹងបរិមាណនៃវាកកើតហ្នឹងទៅតាមពេលអញ្ចឹងយើងអាចទាញបានរូបមន្តមួយថា VM បាទល្បឿនមធ្យមកំណរបាទ P យើងអាចថាមក product ក៏បានដែរបាទពីព្រោះបើអង្គធាតុប្រតិកម្មយើងតាមអសអ៊ីបាទអសអ៊រជាភាសាអង់គ្លេសណាអានេះយើងតាមអសអ៊ី P គឺមកពាក្យ product អញ្ចឹងវាស្មើនឹងបំរែបំរួលបាទ data មានន័យថាបំរែបំរួល data មានន័យថាយកកំហាប់ក្នុងរយៈពេលទី2ដកឲ្យកំហាប់នៅក្នុងរយៈពេលទី1ហើយចែកនឹង data T គឺយក T ទី2ដក T ទី1អានេះគឺ data ណាតម្លៃ data គឺមានន័យអញ្ចឹងណានេះយើងសម្រាយអូខេចំពោះល្បឿនមួយទៀតគឺយើងហៅថាល្បឿនខណៈល្បឿនមធ្យមគឺយើងគិតនៅចន្លោះពីពេលទី1និងពេលទី2ណានឹងល្បឿនមធ្យមចំពោះល្បឿនខណៈគឺយើងគិតទៅលើពេលតែមួយទេពេលតែមួយទេបាទល្បឿនខណៈបើយើងឲ្យនិយមន័យល្បឿនខណៈកំណរអង្គធាតុកកើតគឺជាលីមីតបាទតេខតរោសូនណានៃបំរែបំរួលបរិមាណឬកំហាប់អង្គធាតុកកើតធៀបទៅនឹងបំរែបំរួលពេលដែរបាទដូចជាលីមីតដេតាតេខតរោសូនបាទអញ្ចឹងចំពោះខណៈតេមួយណាអញ្ចឹងយើងបានបាទបាទល្បឿនខណៈ P បាទ P អង្គធាតុកកើតនៅក្នុងខណៈ T វាស្មើនឹង limit បាទ delta T ខិតទៅរក0គឺបំរែបំរួលរយៈពេលខិតទៅរក0បាទបាទយើងអាចសរសេរបានដូចគ្នាបាទគឺកំហាប់ក្នុងរយៈពេលទី2ដកឲ្យកំហាប់ក្នុងរយៈពេលទី1អញ្ចឹងយើងនឹងដឹងខុសគ្នាពីរបៀបក្នុងការយើងមើលក្រាបយើងអាចដឹងហើយបាទល្បឿនខណៈគឺយើងដៅហើយយើងគូសបន្ទាត់ប្រាប់ទឹកណាសំតោសយើងគូបន្តិតប៉ះណាគូបន្តិតប៉ះទៅលើខណៈពេលណាមួយបាទអញ្ចឹងមេរៀនហ្នឹងចំណុចបន្តអូខេឥឡូវយើងមើលទៅមើលល្បឿនមធ្យមនៃអង្គធាតុប្រតិកម្មវិញយ៉ាងម៉េចល្បឿនមធ្យមអង្គធាតុប្រតិកម្មយើងដឹងហើយអង្គធាតុប្រតិកម្មគឺវាចូលរួមក្នុងប្រតិកម្មបាត់អស់អញ្ចឹងល្បឿនរបស់វាគឺជាទំហំផ្ទុយនៃផលធៀបនៃបំរែបំរួលបរិមាណឬក៏យើងនិយាយកំហាប់ដដែលបើបរិមាណយើងគិតទៅលើម៉ូលឬក៏កំហាប់របស់អង្គធាតុប្រតិកម្មគឺធៀបទៅនឹងរយៈពេលដូចគ្នាបាទ
ប៉ុន្តែវាគ្រាន់តែជាទំហំផ្ទុយកាលណាវាទំហំផ្ទុយដូច្នេះយើងបានទីរបស់មួនបានថា VM ណាអសអ៊ីមកពីពាក្យថា reactant បាទគឺមានន័យថាអង្គធាតុប្រតិកម្មអ្នកដែលចូលរួមប្រតិកម្មអង្គធាតុដែលយើងយកដែលយកមកដាក់ចូលក្នុងកែវបេស៊ីប្រតិកម្មនេះរយៈពេលតេ1និងរយៈពេលតេ2គឺស្មើទៅនឹងបាទទំហំផ្ទុយខ្ញុំតែខ្ញុំប្រាប់ថាម៉េចអានគឺមានទំហំផ្ទុយបាទនៃបំរែបំរួលនៃអង្គធាតុប្រតិកម្មចេះឲ្យបំរែបំរួលពេលបាទចែកឬក៏យើងហៅថាពាក្យថាធៀបនេះធៀបនេះក៏មានថាចែកហើយបាទជាងគឺស្មើទៅនឹងបាទអូខេទំហំផ្ទុយខ្ញុំប្រាប់ថាអ្នកកំហាប់របស់អង្គធាតុប្រតិកម្មក្នុងរយៈពេលទី2មានន័យថាយើងកាន់ថាយើងទុកវាកាន់តែយូរវាកាន់តែបាត់បង់ពីព្រោះវាចូលរួមប្រតិកម្មវាបាត់បង់ដើម្បីបង្កើតទៅជាអង្គធាតុក៏កើតដូច្នេះវាបាត់បង់ឯងក្នុងចឹងរយៈពេលតេតេតេ2ដល់ឲ្យរយៈពេលតេ1គឺចាញ់តម្លៃអវិជ្ជមានច្បាស់ណាស់បាទចាញ់តម្លៃអវិជ្ជមានចំពោះតេ2ដល់តេ1អត់អីទេប៉ុន្តែចំពោះកំហាប់នៅក្នុងតេ2កំហាប់នៅក្នុងរយៈពេលទី2ដល់ឲ្យកំហាប់នៅក្នុងរយៈពេលទី1នេះគឺដោយសារវាជាអង្គហាប់កំហាប់របស់អង្គធាតុប្រតិកម្មដូច្នេះវាត្រូវយកវាត្រូវវាត្រូវតែរយៈពេលទី2រយៈពេលទី2កន្លែងនេះគឺត្រូវតែតូចជាងបាទពីព្រោះវាចូលរួមបាត់អស់ហើយចូលរួមបាត់អស់ខ្លះហើយអញ្ចឹងវាតូចជាងរយៈពេលទី1កណាដកទៅយើងចាញ់សញ្ញាដកអញ្ចឹងហើយបានមានទង្ហំផ្ទុយឬក៏សញ្ញាដកនៅខាងមុខរូបមន្តអញ្ចឹងបាទអូខេចំពោះយើងមើល limit វិញក៏ដូចគ្នាលឿនខណៈវិញលឿនខណៈបំបត្តិវិញក៏ដូចគ្នាដែរបាទគឺយើងវាជា limit ដែលបំរែមរូបពេលខត្រូសូនដូច្នេះយើងសេបានដូចមុនអញ្ចឹងបាទគាត់ថាយើងដាក់សញ្ញាដកនៅខាងមុខនៅខាងមុខផលផលធៀបនេះឬក៏ឬក៏ទូចេតំណាងចែកនេះសុទ្ធតើអូខេឥឡូវបើយើងមកមើលរបៀបនៃការរកល្បឿនមធ្យមតាមខ្សែកងវិញកាលណាបើសិនជាលំហាត់គេឲ្យខ្សែកងតែយើងធ្វើមិនបើសិនជាលំហាត់គេឲ្យខ្សែកងយើងមើលថានេះគិតជាអីគេគិតជាកំហាប់ឬគិតជាម៉ៅដូចនៅក្នុងនេះគឺគិតជាកំហាប់កាលណាគេដាក់ក្នុងគ្នាអញ្ចឹងមានន័យថាគឺជាកំហាប់ទោះបីជាគេដាក់ម៉ូលក្នុង1លីត្រអញ្ចឹងក៏ដោយក៏យើងអាចដឹងថាជាកំហាប់បានដែរបាទអញ្ចឹងកំហាប់នេះគឺធៀបទៅនឹងពេលបាទកាលណាយើងវាស់កំហាប់នៅក្នុងរយៈពេលណាមួយហើយយើងវាស់ច្រើនដងយើងប្រើរយៈពេលច្រើនដងបាទរយៈពេល1នាទី2នាទី3នាទី4នាទី5នាទីអញ្ចឹងតទៅបាទច្រើនដងអញ្ចឹងយើងបានកំហាប់ក៏ដូចគ្នាកំហាប់វាចេះតែកើនឡើងអានេះគឺជាល្បឿនបំរែបំរួលកំណោកំណើតអ៊ីយ៉ូតបាទមានន័យថាមានថាកាលណារយៈពេលកាន់តែយូរកំបរិមាណរបស់អ៊ីយ៉ូតកាន់តែកើតកាន់តែច្រើនអញ្ចឹងខ្សែកងវាកងជាបាទកងអញ្ចឹងបាទកងអញ្ចឹងហើយបើសិនជាយើងមើល M អងហើយនឹង M ដើឬក៏ M1 និង M2 បាទ M1 និង M2 គឺជាល្បឿនមធ្យមបើយើងគិតទៅលើមធ្យមវាបើសិនជាយើងអត់គិតមធ្យមវាមិនកោងជាថាអត់ចឹងល្បឿនវាខុសគ្នាគណៈល្បឿននេះកាន់តែលឿនវាកាន់តែតិចខ្សោយអញ្ចឹងគណៈរយៈពេលកាន់តែយូរអញ្ចឹងប៉ុន្តែបើយើងគិតមធ្យមគឺយើងគូសញ្ញាផ្ទាត់មួយឆ្វាញ់អញ្ចឹងគាត់ថាមធ្យមវាល្បឿនប្រមាណបាទអញ្ចឹងយើងគ្រាន់តែយកនេះពេលទី2នេះពេលទី2នេះ100នៅក្នុងរយៈពេល100វិនាទីនេះដល់ឲ្យតម្លៃនៅក្នុង50វិនាទីយើងឃើញថា50វិនាទីកំហាប់បានប្រមាណ100វិនាទីកំហាប់បានប៉ុណ្ណាអញ្ចឹងបាទអានេះចំពោះល្បឿនមធ្យមបាទល្បឿនមធ្យមបាទចំពោះល្បឿនខណៈវិញឧទាហរណ៍ថាខណៈ
គណៈទេមួយ50វិនាទីឧទាហរណ៍គណៈទេ50វិនាទីតែលបឿនប្រមាណអញ្ចឹងដោយសារវាជា limit ដែលបំរែបំរួមពេលខិតរោសូនយើងក៏នៅគូសបន្ទាត់ប៉ះឲ្យថ្មីឲ្យវាប៉ះចំនួន50នេះចំនួន50ឲ្យវាប៉ះនេះឃើញបន្ទាត់ទេមួយហើយនឹងទេពីរណាបន្ទាត់នឹងគឺវាប៉ះទៅនឹងចំនួន50នេះចុចមកឃើញ50វិនាទីគណៈគេសួតលើគណៈពេលណាមួយគឺយើងចុចដល់គណៈពេលនឹងហ្នឹងហើយបាទអូខេអញ្ចឹងយើងក៏គូអញ្ចឹងមកហើយយើងក៏បន្លាយចុងខ្សែនេះយើងបន្លាយកន្លែងណាក៏បានដែរយើងបន្លាយកន្លែងនេះក៏បានឧទាហរណ៍យើងបន្លាយកន្លែងនេះចុះរយៈពេលនេះប្រហែលនាទីប្រហែលជាបន50អានេះក៏ប្រហែលជា25អញ្ចឹងបាទអញ្ចឹងយើងបន្លាយមកខាងក្រោមឃើញរយៈពេលប្រហែលនាទីហើយមកខាងកំហាប់វិញឃើញកំហាប់ប្រហែលហើយនៅខាងចុងនេះគឺយើងបំរែទម្លាក់មកដូចគ្នាដែរទម្លាក់ចុះក្រោមមកយើងធ្វើចំណោកែទម្លាក់ចុះក្រោមមកយើងឃើញរយៈពេលប្រហែលនាទីបាទហើយនៅខាងឆ្វេងនេះឃើញកំហាប់ប្រហែលបាទសំខាន់យើងគូសញ្ញាព្រួញនេះឲ្យប៉ះបាទប៉ះឲ្យចំឲ្យចំនៅចំណុចតែមួយនេះណាកុំឲ្យចំចំណុចច្រើនបាទអូខេអញ្ចឹងអានេះក៏ជាការសម្រាយរបស់ខ្ញុំក៏ប្រាប់ថាជាលបឿនមធ្យមយើងរកថ្មីគឺយើងចំណោលរយៈពេលទៅលើខ្សែកងពីខ្សែកងទៅលើអាក់អាប់បាទអាក់កំហាប់បាទអាក់កំហាប់នេះអាក់កំហាប់នេះអីក៏រេចបាទអូខេហើយអនុវត្តតាមរូបមន្តលបឿនអីចឹងទៅបាទហើយលបឿនកំណត់បឿនខណៈកំណត់ក៏ដូចគ្នាដែរគឺយើងគូសបន្តប៉ះនេះបន្តដូចខ្ញុំប្រាប់មិញថាបន្តប៉ះរយៈពេល50នាទីបន្តប៉ះយើងគូសឲ្យប៉ះចំចំណុច50នេះយើងចូលចំណោកចំណោកែងមកយើងឃើញ50បាទហើយអនុវត្តតាមរូបមន្តដូចគ្នាអូខេយើងតទៀតអូខេមួយទៀតយើងបញ្ជាក់ទៅថាភាគច្រើនគឺខ្នាតលបឿនគឺយើងតាំងដោយយើងខ្នាតគឺម៉ូលក្នុងមីលីលីត្រក្នុង1វិនាទីឬក៏យើងអាចថាម៉ូលក្នុងមីលីលីត្រក្នុង1នាទីក៏ដោយឬក៏ម៉ូលក្នុងមីលីលីត្រក្នុង1ម៉ោងហើយយើងមើលផងបើសិនគេឲ្យគណនាក្នុង1វិនាទីគឺយើងត្រូវបំលែង2នាទីឬក៏ម៉ោងនឹងមកវិនាទីអញ្ចឹងណាយើងមើលកំខ្នាតដែលនៅក្នុងប្រធានគេឲ្យយើងធ្វើម៉េចយើងត្រូវធ្វើតាមប្រធានណាគេអូខេឥឡូវយើងមើលលំហាត់ទី1ចុះលំហាត់ទី1គេឲ្យប្រតិកម្មមួយគឺបាទ CLO ដកនេះបូកជាមួយនឹងអាស៊ីតហើយមានអ៊ីយ៉ុងអ៊ីយ៉ូតហើយនឹងអ៊ីយ៉ូតបូកជាមួយនឹងអ៊ីយ៉ុងក្លរហើយនឹងទឹកអញ្ចឹងសំណួរកគេសួរថាតើប្រភេទគេមានណាខ្លះនៅក្នុងប្រតិកម្មហើយណាខ្លះនៅខាងកកើតអញ្ចឹងយើងអាចមើលបាននៅក្នុងប្រតិកម្មគឺនៅខាងដើមសញ្ញាព្រួយនេះសញ្ញាព្រួយនេះកន្លែងនេះសញ្ញាព្រួយហើយអង្គធាតុកកើតគឺនៅខាងស្ដាំសញ្ញាព្រួយបាទដូច្នេះអង្គធាតុដែលបាទអង្គធាតុយើងគាត់ជាអាចរកឃើញហើយថាអង្គធាតុណាខ្លះជាអង្គធាតុកកើតអង្គធាតុណាខ្លះជាអង្គធាតុប្រតិកម្មចំណុចខឲ្យនិយមនៃលបឿនដែលនៅបាទលបឿនមធ្យមកំណត់អ៊ីយ៉ូតនេះអ៊ីយ៉ូតនៅក្នុងចន្លោះពេលតេអនិងតេដើគេឲ្យយើងសរសេរនិយមនៃហើយទី2យើងឲ្យនិយមនៃលបឿនខណៈវិញខណៈអ៊ីយ៉ូតនៅក្នុងរយៈពេលតេណាមួយបាទហើយនឹងលបឿនបំបត្តិអ៊ីយ៉ុងអ៊ីយ៉ូតបាទនេះអ៊ីដកនេះបាទលបឿនខណៈបំបត្តិវានេះនៅក្នុងរយៈពេលតេមួយដែរបាទហើយចំនួនខូលបឿនទាំងពីរនេះស្មើគ្នាឬខុសគ្នាបាទឲ្យចូលសរសេរតំណាក់តំណងរវាងលបឿនទាំងពីរអូខេយើងមើលសំណួរទី1យើងសរសេរបាទចំពោះចម្លើយនេះយើងសរសេរវាឡើងវិញមក
ជំនួសកគឺប្រភេទគីមីដែលជាអង្គធាតុប្រតិកយើងឃើញហើយបាទគឺមានអ៊ីយ៉ុងបាទ CLO ដកជាមួយនឹងប្រតុងឬក៏ហាសបូនឹងជាមួយនឹង E ដកបាទហើយប្រភេទគីមីនៃអង្គធាតុកកើតគឺមានអ៊ីយ៉ូនអ៊ីយ៉ុងក្លរហើយនឹងទឹកបាទសំណួរខគឺយើងអាចឲ្យនិយមន័យមកលបឿនមធ្យមនៃកំណរអ៊ីយ៉ូតនៅចន្លោះពេលទេ1និងទេ2បាទគឺជាផលធៀបបាទរវាងបំរែបំរួលកំហាប់អ៊ីយ៉ូតបាទទៅនឹងបំរែបំរួលរយៈពេលទេអនឹងទេដើបាទទេ1និងទេ2បាទហើយយើងស្អីមកវេលបឿនរបស់អ៊ីយ៉ូតស្មើឲ្យកំហាប់បំរែបំរួលឬក៏ delta e either ឬក៏ iot ចែកឲ្យរយៈពេលបាទបំរែបំរួលរយៈពេលឬក៏យើងសម្រាយមកអញ្ចឹងក៏បានហើយយើងសម្រាយមកអញ្ចឹងក៏បានបាទសម្រាយមកមានថាយើងយករយៈពេលទី2ដល់រយៈពេលទី1អសន្តោសកំហាប់នៅក្នុងរយៈពេលទី2ដល់ឲ្យកំហាប់នៅក្នុងរយៈពេលទី1និងរយៈពេលចែកឲ្យរយៈពេលទី2ដល់រយៈពេលទី1អញ្ចឹងមកអូខេយើងមើលបន្តទៀតអឺចំពោះចំណុចកោគឺគេឲ្យសរសេរលបឿនខណៈកំណរអ៊ីយ៉ូតបាទគេឲ្យយើងឲ្យនិយមន័យអញ្ចឹងយើងឲ្យនិយមន័យមកលបឿនខណៈកំណរអ៊ីយ៉ូតនៅខណៈពេលទេគឺជាលីមីតដែលបំរែបំរួលពេលខិតរូសូននៃបំរែបំរួលបរិមាណនិងកំហាប់អ៊ីយ៉ូតនេះគឺធៀបទៅនឹងបំរែបំរួលរយៈពេលបាទហើយរូបមន្តនេះយើងអាចសរសេរបានគឺវេលបឿននៃអ៊ីeider ឬក៏ iot នឹងក្នុងរយៈពេលក្នុងគណៈពេល t ស្មើឲ្យ limit delta t ខិតរូសូនចែកឲ្យបំរែបំរួលកំហាប់ eider ចែកឲ្យបំរែបំរួលបំរែបំរួលពេលឬក៏យើងអាចសម្រាយអញ្ចឹងមកក៏បានដែរអាសេមួយណាក៏បានសេទាំងពីរក៏បានមានអីបាទអូខេចំពោះលបឿនខណៈបំបត្តិ iot វិញបាទអានេះលបឿនកំណ iot បាទចំពោះលបឿនខណៈបំបត្តិអ៊ីយ៉ុងអ៊ីយ៉ុងមានន័យថាវាមានសញ្ញាដកអញ្ចឹងវាជាអ៊ីយ៉ុងបាទអ៊ីយ៉ុងអ៊ីយ៉ូតនៅខណៈពេលទេបាទគឺជាទំហំផ្ទុយនៃលីមីតបាទតែ delta t ខិតរូសូននៃផលធៀបបំរែបំរួលបរិមាណឬកំហាប់របស់កំហាប់អ៊ីយ៉ុងអ៊ីយ៉ូតដែលធៀបទៅនឹងបំរែបំរួលពេលហើយយើងសរសេរមកក៏ស្រៀងគ្នាដែរបាទយើងក៏ដូរមកអ៊ីយ៉ុងអ៊ីយ៉ូតណាស្មើទៅនឹង limit cut row zone នៃផលធៀបនេះប៉ុន្តែអ្វីដែលយើងត្រូវចងចាំនេះដោយសារវាជាលបឿនបំបត្តិលបឿនបំបត្តិ iong iot ដោយសារ iong iot ជាអង្គធាតុប្រតិកអញ្ចឹងកាលណាវាអង្គធាតុប្រតិកនៅពេលវាចូលរួមប្រតិកម្មវាបាត់បង់អញ្ចឹងហើយ delta t delta កំហាប់ delta ឬក៏ ombre ru កំហាប់របស់វានេះខ្លះនេះគឺមានសញ្ញាអវិជ្ជមានបាទសញ្ញាអវិជ្ជមានអញ្ចឹងហើយបានជាយើងត្រូវការដាក់សញ្ញាដកអញ្ចឹងវាជាទំហំផ្ទុយបាទបើសិនយើងមើលនៅខាងនេះគឺមានជាទំហំផ្ទុយបាទអូខេយើងតទៅចំណុចមួយទៀតចំណុចខោបាទចម្លើយចំណុចខោលបឿនទាំងពីរនេះគឺខុសគ្នាបាទលបឿនទាំងពីរនេះគឺខុសគ្នាលបឿនទាំងពីរនេះគឺស្ដៅទៅលើលបឿននៅខាងនេះលបឿនរបស់សំណួរកោបាទអញ្ចឹងយើងអាចសរសេរទំនាក់ទំនងលបឿនតាមសម័យកាលបាទដោយសារសម័យកាលយើងបើយើងមើលក្នុងសម័យកាលនៅចំណុចមុនតំពួមុនយើងឃើញថាចំនួនម៉ូលរបស់អ៊ីយ៉ុងអ៊ីយ៉ូតនេះដែលជាអង្គធាតុប្រតិកនេះគឺស្មើទៅនឹង2ដងនៃចំនួនម៉ូលរបស់អ៊ីយ៉ូតបាទ
ចំនួនម៉ូលរបស់អ៊ីយ៉ូតកាលណាចំនួនម៉ូលវាខុសគ្នាពីរដងដូច្នេះល្បឿនរបស់វាក៏ខុសគ្នាពីរដងដែរអញ្ចឹងយើងអាចសរសេរទំនាក់ទំនងល្បឿនបានអញ្ចឹងបាទបាទអូខេអឺនៅក្នុងសំណួរទី2គឺយើងមានថ្មកំបោរបាទដែលអាចមានអំពើជាមួយនឹងអាស៊ីតក្លរីដ្រិចបាទទៅតាមសម័យកាលនៃប្រតិកម្មថ្មកំបោរយើងគឺកាល់ស្យូមកាបូណាតដែលយើងសេភាពរូបរបស់វាគឺ S មានន័យថា solid អត់រលាយទេបាទអឺសំទោសវាជា solid មានន័យថាជាអង្គធាតុរឹងហើយយើងបូកជាមួយនឹងហាបូកហាបូកគឺភាគច្រើនគឺ aqueous ជា solution បាទហើយបូកនឹងកាល់អឺយើងបានយងកាល់ស្យូមបូកជាមួយនឹងឧស្ម័នមានន័យថា Z សន G នឹងគឺឧស្ម័នតាមពីពាក្យថា gas carbon dioxide ជាឧស្ម័នហើយនឹងទឹក liquid បាទទឹកដោយសារវាជាធាតុអង្គធាតុរំលាយអញ្ចឹងវាយើងដាក់ភាពរូបវាជា liquid បាទនៅក្នុងគណៈពេល T ស្មើ0បាទកំហាប់ calcium កំហាប់ calcium គឺកំហាប់អង្គធាតុក៏កើតបាទកំហាប់អង្គធាតុក៏កើតមានតម្លៃស្មើ0បាទមេថានៅក្នុងរយៈពេលដំបូងគឺអត់មានកើតទេបាទតែបើយើងចាត់ទុក T0 គឺអត់មានអីកើតឡើងទេនៅខាងអង្គធាតុក៏កើតបាទហើយនៅខណៈ T ស្មើ15វិនាទីយើងឃើញថាកំហាប់កាល់ស្យូមកាបូណាតកើនឡើងស្មើទៅនឹង 1.8 គុណ10សេគុណ13ម៉ោលក្នុង1ក្នុង1លីត្រនិងនៅខណៈពេល T ស្មើ30វិនាទីមានតម្លៃស្មើនឹង 3.13 គុណ10សេគុណ3ម៉ោលក្នុង1លីត្រអញ្ចឹងគេឲ្យគណនាល្បឿនមធ្យមកំណរកាល់ស្យូមបាទអ៊ីយ៉ុងកាល់ស្យូមនេះនៅក្នុងចន្លោះពេលពី15ទៅ30ហើយចូលទាញរកល្បឿនមធ្យមបំបត្តិកំហាប់អ៊ីយ៉ុងអ៊ីដ្រូអ៊ីយ៉ុងអ៊ីដ្រូសែនក៏បានដែរបាទកំហាប់អ៊ីយ៉ុងអ៊ីដ្រូសែនតាមពិតអានេះជារ៉ាឌីកាល់អាស៊ីតយើងអាចហៅវាថាជាប្រូតុងក៏បានដែរបាទអញ្ចឹងយើងចម្លើយយើងអាចសរសេរបានមកយើងសរសេរសម័យកាលតុល្យកាលយើងសរសេរសម័យកាលតុល្យកាលគេវិញឡើងវិញមកតែមកយើងគណនាល្បឿនមធ្យមបំមធ្យមកំណរបាទនៅក្នុងចន្លោះពេលពី15ទៅ30វិនាទីអញ្ចឹងក្នុងរយៈពេលពី10ខណៈពេល15យើងស្គាល់កំហាប់ហើយនៅក្នុងរយៈខណៈពេល30វិនាទីគឺយើងស្គាល់កំហាប់ដែរបាទអញ្ចឹងយើងបានរូបមន្តល្បឿនបាទយើងចាំហ៎បាទរូបមន្តល្បឿនគឺ VM នៃអ៊ីយ៉ុងកាល់ស្យូមក្នុងខណៈពេល T1 T2 បាទស្មើបំរែបំហាប់កាល់ស្យូមចែកឲ្យបំរែបំរួតពេលបាទអញ្ចឹងយើងបានហើយយើងស្គាល់ហើយរយៈពេលទី2ប្រហែល30នាទីរយៈពេលទី1គឺ15នាទីហើយកំហាប់នីមួយនីមួយក៏យើងស្គាល់ដែរបាទអញ្ចឹងគណៈពេលទី1 15នាទីហើយគណៈពេលទី2 30នាទីយើងស្គាល់កំហាប់នីមួយនីមួយបាទអញ្ចឹងជួសចូលមកបាទយើងបានបាទល្បឿនមធ្យមរបស់កាល់ស្យូមក្នុងរយៈពេលទី1និងរយៈពេលទី2នេះល្បឿនមធ្យមរបស់វាគឺ8.86គុណនឹង10សេគុណដក5មកក្នុង1លីត្រក្នុង1វិនាទីក្នុង1វិនាទីអានេះគឺល្បឿនមធ្យមរបស់កំណរហើយបើយើងចង់ទាញរកល្បឿនបំបត្តិវិញគឺយើងទាញតាមសម័យកាលបាទតាមសម័យកាលយើងឃើញថាចំនួនម៉ូលរបស់ប្រូតុងឬក៏អ៊ីយ៉ុងអ៊ីដ្រូសែននេះគឺស្មើនឹង2ដងនៃអ៊ីយ៉ុងកាល់ស្យូមអញ្ចឹងតាមពន្យល់មកល្បឿនយើងទាញបានយ៉ាងងាយថាបើសិនជាចំនួនមកវាស្មើពីរដងដូច្នេះល្បឿនក៏ធំជាងគ្នាពីរ
ពីរដងដែរដូច្នេះល្បឿនរបស់ល្បឿនបំបត្តិនេះគឺស្មើទៅនឹង2ដងនៃល្បឿនកកកើតរបស់កាល់ស្យូមបាទអ៊ីយ៉ុងកាល់ស្យូមអញ្ចឹងយើងទាញមក2ដងយើងយក2គុណទៅនឹងល្បឿននឹងកំហាប់របស់ល្បឿនកំណកាល់ស្យូមនឹងមកយើងឃើញហើយបាទ 8.86 គុណនឹង2ទៅយើងឃើញ 17.70 72បាទអូខេអញ្ចឹងយើងចូលទៅមហាមួយទៀតក្រុមហាត់នេះគឺអាស៊ីតក្លូរីដ្រិកមានអំពើជាមួយនឹងម៉ាណេស្យូមគឺយើងអាចតាមសម័យកាលបានថាបាទយើងសេតាអ៊ីយ៉ុងដែលចូលរួមប្រតិកម្មទេគឺលោហៈម៉ាណេស្យូមអសអេសជាសូលីតបាទដែលថាវាជាលោហៈហើយបូកជាមួយនឹងអាស៊ីតបាទអាស៊ីតគឺយើងសេតាប្រូតយើងសេតារ៉ាឌីកាល់អាស៊ីតមកយើងសេតាប្រូតុងមកបាទហើយបាទអានឹងដោយសារយើងស្រួលហើយសម័យកាលនេះគឺយើងស្រួលហើយហើយយើងបានទៅជាអ៊ីយ៉ុងម៉ាណេស្យូមជាមួយនឹងអ៊ូស្មាន់អ៊ីដ្រូសែនដោយសារម៉ាណេស្យូមវានៅខាងស្ដាំអ៊ីដ្រូសែនអញ្ចឹងវាអាចរំដោះអ៊ូស្មាន់អ៊ីដ្រូសែនបានបាទនេះបើយើងមើលតាមសេរីបេគេទៅបាទហើយការវិវត្តនៃកំហាប់អ៊ីយ៉ុងកំហាប់អ៊ីយ៉ុងម៉ាណេស្យូមនៅក្នុងសូលូឈុងជាអនុកម្មនៃពេលគឺយើងតាមនៅខ្សែកោងនេះនៅខាងស្ដាំនេះបាទគឺអានេះគឺកំហាប់ហើយនេះគឺរយៈពេលហើយចំណុចក៏គេឲ្យយើងរកល្បឿនមធ្យមកំណត់អ៊ីយ៉ុងម៉ាណេស្យូមនៅចន្លោះពេល T1 ស្មើ3នាទីបាទនេះកន្លែងនេះ3នាទីហើយ T2 ស្មើ5នាទីបាទចន្លោះពេល3និង5នាទីតើល្បឿនមធ្យមរបស់វាស្មើប្រមាណចំពោះចំណុចខគឺយើងគេឲ្យរកល្បឿនកំណត់បាទកំណត់ម៉ាណេស្យូមនៅក្នុងខណៈពេល T ស្មើ4នាទីបាទខណៈពេល4នាទីតើល្បឿនវាស្មើប៉ុន្មានបាទអញ្ចឹងបើសិនជាលំហាត់គេឲ្យអញ្ចឹងគេឲ្យក្រាបអញ្ចឹងគឺយើងត្រូវបាទយើងត្រូវចូលចំណោកែងដើម្បីរករយៈពេលនឹងកំហាប់បាទអូខេអញ្ចឹងយើងសេចំឡាយមកបាទយើងតាមសម័យកាលតលិយកាយើងសេសម័យកាលមកវិញមកពីព្រោះភិកចរានក្រដាសប្រធានវាកណ្ដោផ្សេងវាអត់នៅដូចនៅក្នុងមេរៀនអញ្ចឹងទេបាទយើងសេសម័យកាលតលិយកាថ្មីមួយមានថ្មីឯងយើងចំឡងវាមកពីប្រធានវិញមកតមកក៏គឺយើងសរសេរមកគណនីល្បឿនមធ្យមកំណត់អ៊ីយ៉ុងម៉ាញេម៉ាញេស្យូមនៅចន្លោះពេល3នាទីនិង5នាទីយើងស្គាល់ណា3នាទីហើយកន្លែងនេះ5នាទីយើងមើលទៅក្នុងយើងអាចមើលបាននៅក្នុងក្រាបអូខេហើយយើងអាចសេរូបមន្តមកគឺល្បឿនមធ្យមនៃអ៊ីយ៉ុងម៉ាញេស្យូមនៅក្នុងរយៈពេល T1 និង T2 ស្មើទៅនឹងបំរែបំរួលកំហាប់ម៉ាញេស្យូមចែកទៅនឹងបំរែបំរួលម៉ែបំរួលពេលបាទអូខេហើយយើងអាចចូលចំណោកែងមកក៏បានដែរបាទយើងចូលចំណោកែងនេះ3នាទីកន្លែងនេះបាទហើយចំពោះ5នាទីមកគឺកន្លែងនេះអញ្ចឹងយើងចូលចំណោកែងមកកំហាប់មកស្មើប្រមាណយើងមើលយើងរាប់ទៅ2ទៅ3អញ្ចឹងចន្លោះនេះមកមួយកលៈស្មើ2អញ្ចឹង 2.2 2.4 2.6 បាទអញ្ចឹងរយៈពេល3នាទីវាស្មើនឹង 2.6 6មកក្នុង1លីត្រហើយចូលរយៈពេល5នាទីយើងចូលចំណោកែងមកឃើញមែនហើយជា3.2 3.4អញ្ចឹង3.4ទៅអត់បាទមកប្រឡោះវា2ស្មើឲ្យ0.2អញ្ចឹងមកប្រឡោះវាបាទឥឡូវយើងមកមើលបាទ
បើចំណុចដែលយើងរកឃើញថាបើយើងរកតាមក្រាបណាតាមក្រាបយើងរកឃើញថា data t បាទ data t 3នាទីនេះគឺត្រូវនឹងកំហាប់ ion magnesium មកណា ion magnesium 2.62 គុណ10សេគុណ12មកក្នុង ml ណាបើ t ស្មើ5គឺកំហាប់ magnesium យើងបើយើងបោះយើងចូលចំណុចកែងទៅយើងឃើញ 3.4 គុណ10សេគុណ12មកក្នុង1ក្នុង ml ណាបាទអញ្ចឹងយើងបានមិនយើងបាន VM ណា VM ល្បឿនមធ្យមកំណរ magnesium ស្មើឲ្យក្នុងរយៈពេលទី1ទី2គឺស្មើឲ្យយើងយកល្បឿនកំហាប់នៅក្នុងរយៈពេលទី2ដកឲ្យកំហាប់ក្នុងរយៈពេលទី1ចែកឲ្យរយៈវាពេលទី2ដកឲ្យពេលទី1បាទពេលទី2 5នាទីដកឲ្យពេលទី1គឺ3នាទីអញ្ចឹងឃើញចន្លោះពេលហ្នឹងហើយហើយចែកយើងបានប្រហែលបាន 3.9 គុណនឹង10សេគុណ13មកក្នុង1លីត្រគិតក្នុង1នាទីដោយសារតែអីគេដោយសារតែតេយើងគិតជានាទីដែរណាបាទចំពោះល្បឿនកំណរបាទកំណត់រល្បឿនសំទោសល្បឿនខណៈណាល្បឿនខណៈកំណរវិញកំណរអ៊ីយ៉ងម៉ាញ៉េស្យូមវិញនៅខណៈតេណាយើងរយមិននៅខណៈតេគឺយើងបាទជួសយើងតាមរូបមន្តមកបាទយើងអាចជួសល្បឿនមធ្យមនៃកំណរអ៊ីយ៉ងនេះមកបាទ delta t ស្មើ4ណាវាស្មើនឹង limit delta t ខិតទៅរក0នៃបំរែបំរួលកំហាប់ចែកឲ្យបំរែបំរួលពេលណាបាទចែកនឹងបំរែបំរួលពេលយើងអាចសេសម្រាយអញ្ចឹងមកបាទតមកយើងមើលនៅក្នុងនេះយើងមើលនៅក្នុងក្រាបមីងវិញដែរនឹងពេល delta t ស្មើ4អញ្ចឹងយើងមើល4នេះ t ស្មើ4យើងចោលទៅលើទៅបាទយើងមើលទៅលើចំចំណុចនេះតើមកយើងគូបន្ទាត់ប៉ះមួយនេះគូបន្ទាត់ប៉ះមួយឲ្យចំចំណុចដែលយើងចោលចំណងកែងមកស្មើ4នាទីនេះ4នាទីបាទតើមកទៀតនៅខាងចុងនេះបាទខាងចុងយើងអាចរើសយកកន្លែងណាក៏បានបាទឧទាហរណ៍យើងរើសយក2នាទីបាទយើងរើសយក2នាទី2នាទីយើងរើសទៅយើងចោលចំណងកែងទៅបាទឃើញថាកំហាប់ស្មើប្រមាណបាទចោលចំណងកែងមកខាងអកំហាប់បាទអាយើងមកខាងអកំហាប់អញ្ចឹងយើងនឹងឃើញថាកំហាប់វាស្មើប្រមាណនេះកំហាប់នេះស្មើ 2.4 ណា 2.4 បាទប្រហែលជា 2.4 ហើយនៅខាងចុងខាងនេះនៅខាងចុងខាងនេះយើងចោះចំណុចកែងមកប្រហែលជា5កន្លះយើងចោះចំណុចចុងមកក្រោមមកយើងឃើញប្រហែលជា5កន្លះយើងអាចយក5ក៏បាន5កន្លះក៏បានបាទឧទាហរណ៍យើងយក5កន្លះចុះពោលនេះ5កន្លះចុះអញ្ចឹងយើងចោះចំណុចកែងមកយើងឃើញថាប្រហែលជា 3.6 ណា 3.610សេគុណ12មកក្នុង ml បាទអញ្ចឹងយើងអាចបាទយើងអាចទីមក t 1បាទ t 1យើងយក2នាទីបាទគឺយើងយកវាស្មើ 2.4 ណា 2.4 ហើយ t 2យើងយក 5.5 នាទីមិញណាបាទជាស្មើ 3.6 គូនឹង10សេគុណ12មកក្នុង ml ណាអាតម្លៃនេះតម្លៃ t នេះយើងយកកាន់តែធំតម្លៃតម្លៃវាកាន់តែជាក់លាក់បាទអត់សូវមានកំហុសណាអត់សូវមានកំហុសកណ្ដាលយើងធ្វើបាទកណ្ដាលយើងយកតម្លៃលេខកាន់តែធំបាទយើងអាចយក6ក៏បានអាចយក7ក៏បានណាប៉ុន្តែក្រាបនឹងយើងមើលយកបានតែ6អីចឹងណាបាទអញ្ចឹងយើងជួតម្លៃនឹងចូលទៅបាទយើងជួតម្លៃចូលទៅយើងគៀកនេះលីមីតបាទយើងនឹងឃើញឲ្យស្មើ3បាទជិះកាស៊ីយ៉ូទៅបាទព្រោះលីមីតខ្ញុំក៏អត់ចេះធ្វើដែរបាទមានចុចកាស៊ីយ៉ូបាទស្មើ3.43បាយគុណរត់គុណ13មកក្នុង ml ក្នុង1នេះក្នុង1នេះ2បាទអរគុណបាទ